208ដុល្លារកាដូភ្ជុំបិណ្ឌជូនកម្មករនិយោជិតក្នុងវិស័យកាត់ដេររាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដែលជារាជរដ្ឋាភិបាលសេដ្ឋកិច្ចក្រោមការដឹកនាំដ៏ប៉ិនប្រសប់ស្វាហាប់និងមានចក្ខុវិស័យវែងឆ្ងាយរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃប្រហ័សទី19ខែកញ្ញាឆ្នាំ2024បានបន្តដំឡើងប្រាក់ឈ្នួលអបបរមាចំនួន208ដុល្លារសម្រាប់ឆ្នាំ2025ជូនកម្មករនិយោជិតដែលកំពុងបម្រើការងារក្នុងវិស័យកាត់ដេរសម្លៀកបំពាក់ស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបចំនួន910,000នាក់ដែលកំពុងបម្រើការនៅក្នុងរោងចក្រសហគ្រាសជាង1,500ក្នុងពេលបច្ចុប្បន្នសូមបញ្ជាក់ថាលទ្ធផលនៃការចរចាប្រាក់ឈ្នួលអបបរមារបស់ក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2025តាមរយៈការបោះឆ្នោតមានសម្លេងភាគច្រើនលើសលប់46លើ51សម្លេងបានគាំទ្រតួលេខ206ដុល្លារសម្តេចអធិបតីនាយករដ្ឋមន្ត្រីបានផ្ដល់គោលការណ៍ជូនអាយឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យបន្ថែម2ដុល្លារលើតួលេខ206ដុល្លារដូច្នេះប្រាក់ឈ្នួលអបបរមាថ្មីដែលនឹងត្រូវដំឡើងជូនកម្មករនិយោជិតដែលកំពុងបម្រើការងារក្នុងវិស័យកាត់ដេរសម្លៀកបំពាក់ស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបចំនួនជាង910,000នាក់គឺ208ដុល្លារក្នុងមួយខែគឺកើនឡើង4ដុល្លារបើប្រៀបធៀបនឹងឆ្នាំ2024ដែលមានត្រឹមតែ204ដុល្លារប្រាក់ឈ្នួលអបបរមាចំនួន208ដុល្លារដែលនឹងត្រូវអនុវត្តចាប់ពីខែមករាឆ្នាំ2025ខាងមុខនេះនឹងជួយធ្វើឲ្យជីវភាពរស់នៅរបស់បងប្អូនកម្មករនិយោជិតនិងក្រុមគ្រួសារកាន់តែមានភាពល្អប្រសើរឡើងជាងមុនមួយកម្រិតទៀតទន្ទឹមនឹងនេះប្រាក់អត្ថប្រយោជន៍ផ្សេងទៀតដែលកម្មករនិយោជិតធ្លាប់ទទួលបានកន្លងមកនៅរះសារចំនួនដដែលដូចជាប្រាក់សោហ៊ុយធ្វើដំណើរនិងស្នាក់នៅចំនួន7ដុល្លារក្នុងមួយខែប្រាក់រង្វាន់ធ្វើការទៀងទាត់ចំនួន10ដុល្លារក្នុងមួយខែប្រាក់ថ្លៃបាយសម្រាប់ការធ្វើការងារបន្ថែមម៉ោងដោយស្ម័គ្រចិត្តចំនួន2000រៀលក្នុងមួយថ្ងៃឬការទទួលបានបាយមួយពេលដោយឥតគិតថ្លៃនិងប្រាក់រង្វាន់អតីតភាពការងារចាប់ពី2ដល់11ដុល្លារក្នុងមួយខែសម្រាប់កម្មករនិយោជិតដែលបានធ្វើការចាប់ពីឆ្នាំទី2ដល់ឆ្នាំទី11ក្រៅពីនេះកម្មករនិយោជិតក៏នៅទទួលបានប្រាក់បន្ថែមម៉ោងការងារដែលធ្វើឲ្យប្រាក់បៀវត្សជាមធ្យមរបស់កម្មករនិយោជិតម្នាក់ទទួលបានជាមធ្យមពី260ដុល្លារក្នុងមួយខែសម្តេចអធិបតីនាយករដ្ឋមន្ត្រីតាមរយៈបណ្ដាញសង្គមបានលើកឡើងថាទោះក្នុងកាលៈទេសៈលំបាកនៃសេដ្ឋកិច្ចសកលក៏ដោយក៏រាជរដ្ឋាភិបាលមិនភ្លេចយកចិត្តទុកដាក់ដល់ការលើកកម្ពស់ជីវភាពរស់នៅមុខរបរនិងសុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈជាក់ស្ដែងការដំឡើងប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2025ខាងមុខនេះទោះតិចក្តីច្រើនក្តីគឺដើម្បីជួយសម្រួលដល់ការលំបាកខ្លះរបស់បងប្អូនកម្មករនិយោជិតនៃយើងសម្តេចអធិបតីបានសង្កត់ធ្ងន់ថាប្រទេសជាច្រើននៅក្នុងតំបន់មិនមានការដំឡើងប្រាក់ឈ្នួលអបបរមាទេដោយសារស្ថានភាពសេដ្ឋកិច្ចមិនទាន់ល្អប្រសើរហើយប្រាក់ឈ្នួលអបបរមាដែលគិតជាប្រាក់ដុល្លារអាមេរិកនៃប្រទេសមួយចំនួនមិនត្រឹមតែមិនកើនទេគឺថែមទាំងថយទាបជាងចុងឆ្នាំ2023ទៅវិញដោយសារតែការប្រែប្រួលនៃអត្រាប្តូរប្រាក់នៃប្រទេសទាំងនោះទន្ទឹមនឹងការដំឡើងប្រាក់ឈ្នួលនេះសម្តេចអធិបតីសូមជម្រាបជូនបងប្អូនកម្មករនិយោជិតនិងសាធារណជនថា
សម្ដេចនឹងបន្តជំរុញដល់ក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធពិនិត្យតាមដាននិងដាក់វិធានការបន្ថែមដើម្បីពិនិត្យលទ្ធភាពកាត់បន្ថយបន្ទុកចំណាយរបស់បងប្អូនកម្មករនិយោជិតពិតណាស់ថារាជរដ្ឋាភិបាលអាណត្តិទី7ពិតជាមានឆន្ទៈយ៉ាងមុតមាំក្នុងការបម្រើប្រជាពលរដ្ឋនិងបដិញ្ញាប្រឹងប្រែងរិះរកវិធីសាស្ត្រនានាតាមគ្រប់លទ្ធភាពដើម្បីជួយសម្រួលដល់ជីវភាពរស់នៅរបស់បងប្អូនកម្មករនិយោជិតសម្ដេចធិបតីសូមអរគុណនិងសូមកោតសរសើរដល់គ្រប់ភាគីពាក់ព័ន្ធជាពិសេសភាគីតំណាងបងប្អូនកម្មករនិយោជិតនិងតំណាងនិយោជកដែលបានខិតខំពិភាក្សាប្រាក់ឈ្នួលអបបរមាឆ្នាំ2025ខាងមុខនេះប្រកបដោយវិជ្ជាជីវៈនិងស្មារតីរួមនិងសូមអរគុណដល់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានខិតខំសម្របសម្រួលការចរចានេះចំពោះមុខនៃស្ថានភាពអស្ថិរភាពនិងភាពមិនប្រាកដប្រជានៃសេដ្ឋកិច្ចពិភពលោកនិងតំបន់ដែលបានកើតចេញពីវិបត្តិនៃជំងឺ COVID-19 សង្គ្រាមនៅអ៊ុយក្រែននៅមជ្ឈមបូព៌ានិងការប្រកួតប្រជែងរបស់ប្រទេសមហាអំណាចដោយកត្តាភូមិសាស្ត្រនយោបាយបានធ្វើឲ្យប្រទេសនៅតំបន់អាស៊ីដែលផលិតសម្លៀកបំពាក់ស្បែកជើងកាបូបនិងសម្ភារៈធ្វើដំណើរបានធ្លាក់ចុះនៅការបញ្ជាទិញហើយកម្ពុជាក៏ទទួលរងនូវផលប៉ះពាល់ដែលកើតចេញពីវិបត្តិទាំងនេះផងដែរប៉ុន្តែប្រជាពលរដ្ឋកម្ពុជាជាពិសេសកម្មករនិយោជិតពិតជាមានសំណាងដែលមានសម្ដេចធិបតីនាយករដ្ឋមន្ត្រីជាប្រមុខរាជរដ្ឋាភិបាលដ៏ឆ្នើមឆ្លៀវវៃស្វាហាប់ដឹកនាំរាជរដ្ឋាភិបាលអាណត្តិថ្មីបន្តវេនពីសម្ដេចតេជោហ៊ុនសែនបានធានានិងផ្ដល់នូវភាពកក់ក្ដៅហើយជានិច្ចកាលតែងគិតគូរពីបញ្ហាប្រឈមនានាដែលប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគ្រប់ពេលវេលានិងបានចាត់ទុកសុខទុក្ខរបស់ប្រជាពលរដ្ឋជាកិច្ចការអាទិភាពបំផុតដែលត្រូវដោះស្រាយជាបន្ទាន់ពិតណាស់រាជរដ្ឋាភិបាលអាណត្តិទី7ពិតជាមានឆន្ទៈយ៉ាងមុតមាំក្នុងការបម្រើប្រជាពលរដ្ឋនិងបដិញ្ញាប្រឹងប្រែងរិះរកវិធីសាស្ត្រនានាតាមគ្រប់លទ្ធភាពដើម្បីជួយសម្រួលដល់ជីវភាពរស់នៅរបស់បងប្អូនកម្មករនិយោជិតតាមរយៈការដំឡើងប្រាក់ឈ្នួលអបអបរមាសម្រាប់ឆ្នាំ2024រហូតដល់$204នឹងឆ្នាំ2025ខាងមុខដល់ចំនួន$208នឹងការលើកទឹកចិត្តផ្សេងៗទៀតដូចជាការដាក់ឲ្យអនុវត្តរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពដល់កម្មករនិយោជិតការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដល់យុវជនមកពីគ្រួសារក្រីក្រគ្រួសារងាយរងហានិភ័យនិងបងប្អូនកម្មករនិយោជិតចំនួនប្រមាណ1.5 លាននាក់នឹងការឧបត្ថម្ភសាច់ប្រាក់ដល់ស្ត្រីជាកម្មការិនីនិយោជិតមានផ្ទៃពោះទាំងមុនពេលសម្រាលកូនពេលសម្រាលកូននិងក្រោយពេលសម្រាលកូនការបង្កើតទីរួមកឋាននៅកន្លែងធ្វើការនិងការបង្កើតឲ្យមានកម្មវិធីប្រកួតប្រជែងលើប្រធានបទភាពសុខដុមរមនានៅកន្លែងធ្វើការដើម្បីប្រែក្លាយសហគ្រាសមួយក្លាយជាសហគមន៍សុខសាន្តមួយជាដើមការផ្សព្វផ្សាយព័ត៌មាននៃការដំឡើងប្រាក់បៀវត្សសម្រាប់ឆ្នាំ2025ជូនកម្មករនិយោជិតដែលបម្រើការងារក្នុងវិស័យកាត់ដេរសម្លៀកបំពាក់ស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបនៅថ្ងៃប្រហ័សទី19ខែកញ្ញាឆ្នាំ2024គឺជាអំណោយដ៏ថ្លៃថ្លាដែលសម្ដេចប្រមុខរាជរដ្ឋាភិបាលផ្ដល់ជូនបងប្អូនកម្មករនិយោជិតនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរដ៏សែនរីករាយនេះ